បងប្អូនខ្មែរយើងមើលអាសត្វថ្មីរលេរថៃហ្នឹងវាដោះស្រាយថាខ្មែរហ្នឹងដាំដំណាំចូលទៅក្នុងដីយួនយើងអាចដឹងបានថាខ្មែរមិនដែលឈ្លានពានទៅលើដីទឹកដីដីសត្វយួននោះទេមានតែយួនវាឈ្លានពានទៅលើទឹកដីខ្មែរខ្មែរណាដែលទៅហ៊ានធ្វើអញ្ចឹងហ៎ខ្មែរនោះបើខ្មែរហ៊ានធ្វើអញ្ចឹងខ្មែរកាប់យួនទឹកខ្ទីងាប់អស់ហើយមិនឲ្យឯងទៅពីពេញលើទឹកដីខ្មែរអញ្ចឹងទេប៉ុន្តែថ្មិលរថៃហៅដាំហុងហ្នឹងវាដោះស្រាយដើម្បីយកនេះឈ្មោះយកប្រជាពិធកុំឲ្យវាខូចឈ្មោះវាដល់នៅគណៈរដ្ឋមន្ត្រីរបស់វានោះដល់ឈ្មោះវាដែលជាស្អីរដ្ឋមន្ត្រីការបរទេសណាខ្ញុំពោះសត្វថ្មិលរថៃអស់នេះហើយយើងល្មមចាប់អារម្មណ៍ល្មមភ្ញាក់កំណើតឲ្យច្បាស់លាស់ហើយវាប្រើមធ្យោបាយបោកប្រាស់យើងគ្រប់កគ្រប់ក្បិចគ្មានល្បិចគ្មានសល់កន្លែងណាទេមើលថ្ងៃមុនក៏មានដំណើរវាទៅមើលដល់ដែរក៏មិនលឺសូននិយាយថាខ្មែរដាំដំណាំចូលទៅដល់ក្នុងដីខ្មែរស្អី19ក្បៀស16ក្បៀសប្រហែលនោះក៏ថាអាថ្មិលដីហៅដំហុងនេះវាឈាមវាយួនវាបំរើយួនវាការពារយួនដើម្បីបំបិតបំបាំងផ្នែកអន្តរជាតិខ្លាចខ្មែរយើងហ្នឹងប្តឹងផ្ដាល់ទៅអរិញនៅអន្តរជាតិហ្នឹងឲ្យសរសើរឬមើលតែខ្មែរយើងហ្នឹងឲ្យគួរណាស់តគិតគូរប្តឹងផ្ដាល់ទៅអន្តរជាតិហើយគេទៅមើលឲ្យច្បាស់លាស់កុំឲ្យពួកអាថ្មិលហ្នឹងវាឆ្នៃប្រឌិតបង្កើតបខូចឈ្មោះខ្មែរយើងយើងរាប់ចិត្តអស់ដោយសារយួនដែរនៅតែឲ្យវាប្រកាសបខូចយើងតទៅទៀតអត់ឈប់អត់ឈរយើងនេះចាំស្លាប់ចឹងមិនកើតបើយើងគ្មានសមត្ថភាពនៅក្នុងពិភពលោកនេះវាមានអង្គការក្រៅរដ្ឋាភិបាលវាមានអង្គការសហប្រជាជាតិអង្គការសហអង្គការក្រៅរដ្ឋាភិបាលក៏ត្រូវគួរទៅជួយមើលវិនិច្ឆ័យកាត់ឲ្យមែនទែនហើយในតំណាងរាស្ត្រលោកតំណាងរាស្ត្រណាដែលនៅខាងទីកន្លែងនោះកន្លែងដីដែលមានរឿងហេតុដែលយូរវាបាញ់តែថ្នាំគីមីគេអីសម្លាប់ដំណាំស្រូវពោតសណ្តែកអីរបស់ខ្មែរនោះតែថាលោកធ្វើតំណាងរាស្ត្រមិនកើតទេវាកុំធ្វើឲ្យយួនវាធ្វើស្រេចចិត្តហើយអាហៅដាំហុកហ្នឹងវាបកស្រាយស្រេចចិត្តទៅប្រាប់អន្តរជាតិហ្នឹងអត់ត្រូវធ្វើចឹងទេយើងត្រូវគិតគូរឲ្យមែនតើមើលហើយអន្តរជាតិហ្នឹងទៅឲ្យគេទៅមើលពិនិត្យពិច័យឲ្យច្បាស់លាស់បញ្ជាក់ឲ្យច្បាស់លាស់យើងនេះទៅចាំតែស្លាប់នេះចាំតែចាញ់មិនកលៈទេសៈនេះហើយទៅតែយើងរកកន្លែងឈ្នះកន្លែងជោគជ័យខ្លះទៅមិនអាចត្រូវបណ្ដោយឲ្យវាធ្វើចឹងគ្រប់ពេលគ្រប់វេលាទេអាហ្នឹងឯងលទ្ធផលដែលយើងភ័ន្តច្រឡំអាខ្ញុំមិនបានចង់និយាយដល់ចំណុចនេះខ្ញុំអត់បន្ទោសពលរដ្ឋខ្មែរទេខ្ញុំបន្ទោសអ្នកជាពិសេសហ្នឹងពួកអ្នកនៅបរទេសទៅវិញទេព្រោះអីពួកនៅបរទេសហ្នឹងមាត់វាវែងមាត់វែងយ៉ាងម៉េចដូចជាវិទ្យុអាស៊ីសេរី VOA ខ្មែរប៉ុស្តិ៍ខ្មែរពិភពលោកអីអាកប៉ិចកពុកនៅអូស្ត្រាលីនៅកាណាដានៅអីមួយថ្ងៃមួយថ្ងៃនិយាយខ្ញុំគ្នានិយាយគ្រប់គ្រងតែយួនអត់ដឹងពីព្រឹត្តិការណ៍ពិតយ៉ាងម៉េចម្ល៉េះដល់និយាយទៅវាខុសអាហ្នឹងហើយដែលយើងគ្រប់គ្រងយួនមកយួនវាបានចិត្តលោកហ៊ុនសែនហ្នឹងក៏បានចិត្តគាត់អីកាងសម្បើមណាស់សប្ងៃដោយសារយើងហ្នឹងគ្រប់គ្រងគាត់ក៏យើងហ្នឹងពួកអវិជ្ជទាំងអស់ហ្នឹងគ្រប់គ្រងយួនយើងស្ដាប់មើលសម្ដីជីវិតាដែលនិយាយពីរឿង17មេសាហើយយើងថាខ្មែរក្រហមហ្នឹងវាយយកភ្នំពេញអាកម្ពុជាប្រជាធិបតេយ្យមិនទាន់ទាំងកើតផងគេមិនទាន់ចិនមិនទាន់បង្កើតផងអា17មេសាហ្នឹងចិនបង្កើតនៅថ្ងៃទី15ខែកញ្ញាឆ្នាំ75ខ្ញុំបានឃើញនឹងភ្នែកខ្ញុំបានដឹងច្បាស់របស់ខ្ញុំណាព្រោះពេលហ្នឹងខ្ញុំជូនលោកចៅសេងទៅស្រុកខ្មែរហើយបើយើងនិយាយផ្ដេសផ្ដាសអញ្ចឹង បើដឹងថាខ្លួនក្មេងដែរខ្លួនស្រាវជ្រាវមិនកើតដែរកុំនិយាយនិយាយតាមតែឯកសារយួនគេទៅសេអីមិនមកបើនៅទៅនិយាយចឹងទៅពលរដ្ឋខ្មែរខ្មែរតែគ្នាអ្នករងគ្រោះដោយសារយួនវាប្រើកលល្បិចសម្លាប់ឲ្យគ្នាឃើញវាសម្លាប់ខ្លាំងចឹងទៅដល់អា79នោះយួនវាថាដែលខ្មែរក្រហមប៉ុលពតគ្នាក៏ថាតាមភាសាសម្ដីរបស់យួនហ្នឹងទៅហើយយើងរដ្ឋយោយើងនេះវិទ្យុយើងហ្នឹងគ្រប់វិទ្យុហ្នឹងសម្លេងសម្លាប់តែខ្មែរมันបានជួយខ្មែរទៅទៅនាំគ្នាសម្លាប់ឥឡូវនេះអាបរទេសមានណានិយាយទៀតមានតែខ្មែរនៅតែនិយាយរាល់ថ្ងៃសម្លាប់ជាតិខ្មែរខ្លួនឯងហើយយើងធ្វើម៉េចទាំងរើវិរុទ្ធយួនបើយើងគ្រប់គ្រងយួនយួនវាក៏ឈប់និយាយវាដឹងតែយើងនឹងនិយាយគ្រប់គ្រងវាហើយហ៊ុនសែននេះក៏ឈប់ថាព្រោះយើងហ៊ុនសែនគាត់ដឹងថាពួកអាវិទ្យុពួកអាស្អីហ្នឹងវាណែគ្រប់គ្រងអីអំពើបល័យពូជសាសន៍ដល់យួនវាបានរៀបចំហ្នឹងគេមើលឃើញថាឈ្នះគេជប់និយាយអស់ហើយនៅតែយើងពួកអវិជ្ជហ្នឹងហើយនឹងមានបញ្ញវន្តខ្លះបណ្ឌិតខ្លះបញ្ចេញអានេះទស្សនៈបញ្ចេញអានេះមតិនៅក្នុងបទសម្ភាសឬមួយក៏ក្នុងអានេះអឺតាមអានេះទស្សនៈដែលយើងនឹកឃើញល្មមឈប់ហើយហើយនឹងយើងនៅតែតំណាងរាស្ត្រខាងណាក៏ដោយឲ្យទៅនៅខាងបែកកាន់កាប់ខាងកន្លែងយួនវាបាញ់បំផ្លាញតម្រាំខ្មែរណាត្រូវតែទៅមើលឲ្យជាក់លាក់ហើយហៅអង្គការសហប្រជាជាតិគេទៅឲ្យគេមើលមិនចឹងយើងចិត្តតែដេកចាំឲ្យគេសម្លាប់ខ្មែរចឹងមិនត្រូវធ្វើចឹងទេសូមឲ្យខ្ញុំរកគេនិយាយមិនឃើញទេដោយសារវាអ្វីអ្វីដែលហួសហេតុពេកណាវាអយុត្តិធម៌ខ្លាំងពេកឬសូតែយួនឈ្នះអាទាំងអស់ហើយយួនធ្វើស្អីក៏ឈ្នះអាយួនសម្លាប់ខ្មែរអាយួនកាប់ខ្មែរក៏យួនត្រូវអាយួនធ្វើស្អីក៏យួនត្រូវហើយខ្មែរនោះឲ្យរស់មិនកើតបើអ្នកដឹកនាំខ្មែរនឹងគ្នានៅក្រៅបញ្ជាយួនដែរនោះហើយណាសំរងស៊ីកម្មសុខានោះក៏ទៅចូលក្នុងគណៈបកយួនបំរើយួនទៀតហើយបានតែអួតគេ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 ធ្វើឲ្យខ្មែរនេះខូចសតិអារម្មណ៍អស់ឥឡូវពលរដ្ឋខ្មែរយុវជនខ្មែរនិស្សិតខ្មែរខូចសតិអារម្មណ៍អស់និយាយស្អីឡើងកើតដែរដោយសារការបោកប្រាស់នេះអ្នកនយោបាយគណៈបកទាំងពីរសង្គ្រោះជាតិហើយនឹងអានេះប្រជាជនហ្នឹងណាបកប្រជាជនហ្នឹងហើយខ្ញុំសូមបញ្ចប់ត្រឹមនេះចុះ ប្រយ័ត្នបាត់ស្រែ រៀនធ្វើ